ក្នុងរឿងខ្លះដែលយើងគិតថាអាក្រក់ថែមទាំងធ្វើឲ្យអស់កម្លាំងចិត្តទៀតផងនោះតែដល់ពេលមានស្មារតីរឿងនោះមិនអាក្រក់អ្វីដាក់យើងឡើយប្រៀបបីដូចជាក្មេងម្នាក់ដែលរូបគ្នាមិនល្អយ៉ាងម៉េចយ៉ាងម៉េចក៏ដោយប៉ុន្តែក្មេងនោះមិនបានអាក្រក់អ្វីដាក់យើងទេយ៉ាងណាមិញគ្រប់រឿងកាលបើមានសតិក៏មានបញ្ញាចូលដល់បរមត្ថធម៌ឃើញការពិតនៃរូបចិត្តចតសិកជាធម្មតាធម៌ជាអភិធម្មមានបច្ច័យកើតឡើងអត់មានអត្តាខូចកាចអាក្រក់អ្វីដល់យើងឡើយយ៉ាងនោះឯងចង់បានអាយុវែងប៉ុណ្ណាគង់តែដល់ថ្ងៃមរណានោះឯងមិនមែនថាពេលវេលាមិនសំខាន់នោះទេប៉ុន្តែលុះត្រាតែយើងយកពេលវេលានោះមកប្រើប្រាស់ឲ្យមានប្រយោជន៍សំបីមួយថ្ងៃក៏កាត់ថ្លៃមិនបានដែរព្រោះកំណត់ដឹងនាមរូបកាត់ហើយក៏រលត់ទៅវិញមិនមែនអត្តាបេដកលេខ52ទំព័រ46ទោះរយពាន់ម៉ឺនឆ្នាំក៏មិនប្រសើរដោយការលះបង់នៅអត្តានុទិដ្ឋិគឺការប្រកាន់អត្តានោះដែរដែលបានប្រារព្ធជាយានសំបីវេលាត្រឹមមួយថ្ងៃហើយឲ្យបានសម្រេចនៅអមតៈគ្មានបញ្ហាក្នុងរឿងអាយុខ្លីអ្វីទៀតឡើយពុទ្ធសករាជ2567ឈានចូល2568ឆាប់ឆាប់នេះមានរឿងច្រើនណាស់ដែលដឹងហើយឥតប្រយោជន៍រឿងខ្លះបានប្រយោជន៍នៅក្នុងលោកតែបរមត្ថប្រយោជន៍ដ៏ក្រៃលែងមានពិតគឺរៀនដឹងបរមត្ថធម៌នាមរូបមិនមែនអត្តាទូខ្លួនយើងគេនឹងឯងបើការពិតមានមែនមិនមែនកុហកមិនមែនសុបិនមិនមែនតាល់តែលោកដតីមិនមែនសម្រាប់តែអ្នកដតីមិនមែនពិភពកាយហើយអ្វីដែលត្រូវដឹងនោះគឺយើងមានស្រាប់ដែលកំពុងតែប្រកាន់ថាជាទូខ្លួនយើងនេះឯងទាំងដែលដឹងហើយបានដាក់ចុះខន្តភារៈជាការសម្រេចដ៏អស្ចារ្យទៀតហេតុអ្វីបានជាមិនព្យាយាមដឹងបើការប្រកាន់មានការមិនប្រកាន់ក៏មានដែរដូច្នេះត្រូវកុំភ្លេចការពិតខ្លួនឯងមនាលភិក្ខុទាំងឡាយបុគ្គលជាបណ្ឌិតឆ្លៀសវៃជាសប្បុរសប្រកបដោយធម៌4យ៉ាងរមែងរក្សាខ្លួនដែលខ្លួនមិនបានជីកគាស់មិនបានកំចាត់ចោលជាអ្នកគ្មានទោសផងគ្មានការតេះដៀលអំពីអ្នកប្រាជ្ញទាំងឡាយផងតែងបាននៅបុណ្យដ៏ច្រើនផងធម៌ទាំង4នោះតើដូចម្ដេចគឺបុគ្គលនោះបានពិចារណាស្ទាបស្ទង់មើលរួចហើយទៅពោលតេះដៀលនៅបុគ្គលដែលគួរតេះដៀលមួយពោលសរសើរបុគ្គលដែលគួរសរសើរមួយកើតការមិនជ្រះថ្លាក្នុងឋានៈដែលមិនគួរជ្រះថ្លាមួយកើតសេចក្តីជ្រះថ្លាក្នុងឋានៈដែលគួរជ្រះថ្លាមួយក្នុងផ្នែកបុគ្គលពាលព្រះពុទ្ធអង្គទ្រង់ត្រាស់សម្ដែងខាងដើមបៃតកលេខ42ទំព័រ6សន្សំប្រាក់បានប្រាក់សន្សំបុណ្យបានបុណ្យសន្សំសុខបានសុខអ្នកដែលបានសុខហើយច្រើនច្រើនគេមិនមែនទៅកើបសុខនោះអំពីទីណាទេគឺគេចេះប្រយ័ត្នកុំឲ្យចិត្តកើតទុកក្នុងរឿងធម្មតានេះឯងយើងចេះតែទាស់ចិត្តនឹងអ្នកនៅជាមួយរាល់ថ្ងៃទើបខ្វះខាតសេចក្តីសុខខ្វះខាតបុណ្យយើងគិតមើលអ្នកដតីទៀតស្គាល់យើងក្តីមិនស្គាល់ក្តីមានបានយកចិត្តទុកដាក់នឹងយើងទេរឿងក្នុងផ្ទះរឿងកិច្ចការរឿងមនោសញ្ចតនារឿងសុខភាពដូច្នេះកុំខ្វះការពិចារណាជាធម្មតាការរស់នៅរួមគ្នាចិត្តចតសឹកផ្សេងគ្នាវាមិនចេះតែត្រូវចិត្តយើងគ្រប់រឿងឡើយ
ដូចម្ដេចមិនរៀនអប់រំចិត្តខ្លួនឯងផងទៅពេលខ្លះសំបីតែខ្លួនយើងក៏ទាស់នឹងខ្លួនឯងដែរត្រូវកុំបណ្ដោយឲ្យការទាស់ចិត្តក្នុងរឿងអ្វីមួយមកបិទបាំងរឿងល្អ100ដែលជួយយើងរាល់ថ្ងៃនោះ